សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ជាទីមេត្រីចាងខណៈពេលនេះផងដែរខ្ញុំសូមលឹកយកនៅអត្តបត្រព័ត៌មានថ្មីមួយទៀតហើយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់នូវទស្សនាកម្មសាស្ត្រផងដែរតាមរយៈអត្តបត្រថ្មីនេះគឺមានចំណងជើងថារំភើបណាស់អាយ៉ាដាំពេជ្រស្រော့សម្រេចចាត់តិញអង្គរ6តោនដើម្បីចែកជូនដល់បងប្អូនដាច់ស្រៀងពិសេសជូនដល់ ចាសតាពិសេសជូនដល់អ្នកណាទៀតនោះសូមពុកម៉ែបងប្អូននិងប្រិយមិត្តតាមដានស្តាប់ក្នុងទស្សនានៅអត្ថបទព័ត៌មាននេះទៀតផងដែរចានៅមុននេះបន្តិចឯកឧត្តមបិចស្រស់បានបង្ហោះសារយ៉ាងរំភើបចាជូនបងប្អូនឲ្យបានជ្រាបថាជួយប្រាប់តរគ្នាផងក្រៅពីទៀមទាលឺវិស័យធនគីឲ្យជួយសំរួលដល់បរិវត្តខ្មែរខ្ញុំបិចស្រស់ប្រធានគណៈបក យុវជនកម្ពុជាសម្ដែងទីអង្គរ6តោនដើម្បីចែកដល់បងប្អូនដាច់ស្បៀងពិតប្រកបក្នុងកលតិសៈនេះចំនួនចា300គ្រួសារដោយទទួលបាននៅអង្គរ25គីឡូក្រាមនិងមានមួយកេសជាពិសេសបងប្អូនឬអិតចាយនិងបងប្អូនប្រកបមុខរបរធ្យាស៊ីក្លូដូច្នេះសូមបងប្អូនចាអាចតាក់ទងមកលេខទូរស័ព្ទ 012 32 47 11និងមួយខ្សែទៀត093 32 47និង11សូមអរគុណដំណឹងមួយនេះប៉ັດជិធ្វើឲ្យបងប្អូនប្រជាពលរដ្ឋលោកមានសេចក្តីត្រេកអរជាខ្លាំងព្រោះតែពេលនេះពួកគាត់ប៉ັດជិមានការលំបាកខ្លាំងទាំងបញ្ហាស្បៀងនិងបញ្ហាបំណលនានាដែលបញ្ហាទាំងអស់នេះមកពីវិ يروس COVID-19 ដែលបានរៀបតបពេញពិភពលោកចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អាយឥត្តមពេជ្រស្រស់ចាបានសម្រាប់ចាត់តែងអង្គរ6តោនដើម្បីចាយជូនបងប្អូនដែលដាច់ស្បៀងចាជាពិសេសជូនដល់ចាពុកម៉ែបងប្អូនដែលគាត់ចារើសអិតចាយនឹងធាក់ស៊ីក្លូផងដែរសម្រាប់អតីតនេះផងដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងក៏សូមអគុណរាល់ការតាមដានសนับสนุนនឹងទស្សនៈរបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ សូមប្រិយមិត្តជួយចុច like share subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅអត្ថបទព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចា៎សូមអរគុណសូមគ្រប់លា